អ៊ំហូបម្ដងមាន់ពីរប្រយ អើ បាទខ្ញុំហូបតែមាន់មួយឆ្លោះគ្នាមកគាត់ អឺ តែម្នាក់មួយ បាទណាមួយហ្នឹង ហើយ យកជើងមួយជើងមួយ ថៃទឹកទឹកផ្សេងកខ្ញុំ បាទជើងមួយ នេះអ៊ំអ៊ំអ៊ំអត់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 ហូបមាន់ម្ដងពីរ បាទខ្ញុំហូបតែចឹងរាល់ថ្ងៃ រាល់ថ្ងៃហូបអញ្ចឹង ថ្ងៃមាន់ពីរថ្ងៃមាន់ពីរកាំងមាន់4មួយថ្ងៃ វីដេអូនេះនាំមកជូនដោយ KPN សម្ភារៈប្រើប្រាស់ដែលមានគុណភាពខ្ពស់ KPN បង្កើនភាពស្រស់ស្អាតដល់ផ្ទះលោកអ្នក អូន ចាពូហូបដែរពូ ហេវបាយ អូកាត់អីមែនពូ ទេហេវបាយ អាអីចុះពូអញអត់ហូបបាយអត់ហូបអីទេចុះ ខានហូបបានថ្ងៃហើយណាមកណែមើលស្រកលោហើយនេះ ហើយមិនចឹងមិនបានពូពូអត់ហូប អត់មានអីអត់មានបាយ អត់អត់មានបាយ បាទ អញ្ចឹងអង្គុយលេងសិនណាចាំខ្ញុំដួសបាយឲ្យហូបចឹង អត់ទេខ្ញុំហូបតែឯងលេបអត់រួចទេ អូ នៅប្រពន្ធបានហូបពីរនាក់ អូយពូអើយពូហើយហើយឥឡូវធ្វើមិនចឹងឥឡូវចេះហៅពូហៅប្រពន្ធពូមកចឹងមកហូបបាយជុំគ្នាទេខ្ញុំហ្មងទៅចឹង អត់ទេខ្ញុំនេះមកសុំខ្ចីតាំងកអូនឲ្យតែបានកយកដាក់បបរហូបពីអ្នកយាយ អូហើយអង្គចាំខ្ញុំជ្រក់ឲ្យចាំតិច បាទ ជីវិតតែជីវិត អរគុណណាស់កូនអើយ ហើយចុះពូបានមកហូបអីចឹង អត់តែបានបបរអត់តែមួយអំបិលក៏បាន អូយអត់អីទេខ្ញុំខ្ញុំដូចនៅសៅពងទាប្រែកដែរជាមួយខ្ញុំទៅរកមើលឲ្យចឹង មិនបាច់ទេមកមិនបាច់ទេនៅនៅនឹងមានម្ទេសឯកូន ពូពូរកម្ទេសមែន បាទតែបានហូបបបរតែមួយម្ទេសក៏បានដែរកូនអើយ ម្ទេសនោះម្ទេសខ្ញុំមកពូឥឡូវពូចាំហ្នឹងឯងខ្ញុំទៅបេះឲ្យចឹង មិនបាច់ទេកូនមិនបាច់ទៅបេះទេកូនអើយក្រែក្រែងចិត្តណាស់ចាំខ្ញុំទៅបេះខ្លួនឯងក៏បានដែរអត់អីទេអរគុណណាស់នាងណា ចាចាចាហ្នឹងឯងពូត្រូវកាយទៅបេះ អឺកូនឯងហត់អី អូយអាណិតណាស់អត់ហើយនៅនឹកដល់ប្រពន្ធទៀតអត់ហ៊ានហូបចោលទៀត បានហើយកូន ចា អរគុណណាស់អានឹងគីឡូម៉ានហ្មង 1គីឡូ12000ពូ ធូរដែរអរគុណណាស់កូន ចាចពូនឹកបេះធ្វើអីច្រើនម៉េះចប់ហើយម្ទេសឯងអស់ហើយមើលទៅ ជុំអឺមិនដែលឡើយអីព្រះហើយតាន់តាន់ចឹងហ្នឹងអុយអីអត់ត្រុតទេតាន់តាន់យ៉ាងហ្នឹង បងពួកធ្វើអីនឹងទៅអង្គុយដំសោហ្នឹង សោតំទិញហ៎ ហើយសោទៅបន្តិចមកឯងទៅដំចឹងមិនខូចអស់ហ៎ អីទៅទិញមិញហ្នឹងអ្នកលក់ប្រាប់តាសោហ្នឹងធន់ណាស់បងធន់ណាស់តាន់ណាស់ ហើយមិនទៅតាន់បត់គេមែនអត់ហ្នឹង ឥឡូវមែននេះអាផងនេះឯងឯងមើលនេះនេះហឹម អីតាន់របស់គេមែនតើបងសោមកអីគេហ្នឹង នៅហួចធ្វើមិនដឹងធ្វើងើយសោម៉ាក់ស្អីគេនេះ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  KPN នេះ អូ ទៅទៅអ្នកលក់គេប្រាប់ថាបងទិញទៅមិនខុសទេនេះចោលឃើញកវីក្បាលមកសោនេះធ្វើពីអ៊ីណុកអត់ច្រេះទេហើយមកត្រឹមមកអាមកគោះមកដំមកខែមិនលបើកផងនេះបើចោលស្ទើមើមើមកបើកទេ អីជាប់របស់គេមែនតាបង ធ្វើពពួកអូសឡានបានទៀតនេះឃើញនេះនេះហើយឯងមើលសោ មកវិញឯង គេដាក់មកមួយបាច់ឲ្យយើងពេលនេះ ច្រើនរបស់គេ នេះឯងមើលងាយច្រឡងទេណាសោប្រភេទនេះហើយតាជាងមិនងាយចម្លងឲ្យឯងតម្រាំចោលធ្វើអីចឹង មែនតាឯងហើយទិញមកច្រើនមែនណា ទិញមកចាក់លបងអូអត់បានទេបានប្រពន្ធស្អាតប៉ុណ្ណេះអត់ចាក់លបងមុខអត់ចាក់លបងក្រោយគេក្បែរក្បែរសុយលួចប្រពន្ធបាន អឺវាមិនដែរទេ អេឯងស្គួរទៅណាផ្ទះហានេះអេអ៊ំអ៊ំ អីធ្វើអីកូន នេះនេះសោអ៊ំ ហេវបាយ បាទហេវបាយមិនហូប មករកចៃកនឯងបានតិចតួចយកទៅដាក់បបរហូប អូអ៊ំនេះអត់មានក អត់កលីងកូនហើយនៅផ្ទះដាក់មកគ្រាប់អត់មានផង ឯងទៅទៅខ្ចប់ឲ្យកឲ្យអ៊ំ4 5គីឡូអ៊ំ ចាំចាំតិចយក ចាំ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 អ៊ំចាំចាំអូយអ៊ំ ចិត្តបានណាកូនអើយ មានមានអីអ៊ំមកត្រឹមអង្គ4 5គីឡូអត់អីទេអ៊ំខ្វះខាតអីមករកខ្ញុំមកអ៊ំមករកខ្ញុំមកមានអីខ្ញុំ មានអ្នកចិត្តខាងហ្នឹងហើយជួយខ្ញុំ បាទអូមើលកម្មាដាច់អស់ហើយហ្នឹង ដាច់អស់ហើយ ទីអស់ហើយហ្នឹងម៉ានអ៊ំអ៊ំសុំយកទៅដាក់ដាំបាយមកទៅមិនបាច់បបបែកទេដាក់បានខ្ញុំឲ្យមក មកគេខ្ញុំនេះខ្ញុំមានខ្ញុំមកសងវិញហើយ បាទបាទបាទសងអី អូយគាត់នេះក៏រុយក៏វារុំ រុយក៏រុំ ធ្លាក់ខ្លួន បាទឲ្យឲ្យអ៊ំឲ្យឲ្យប្តី អីណាកូនអើយ បាទអូអ៊ំ អើយអរគុណណាកូនណាខ្ញុំបញ្ញាប់យកទៅដាក់បបរយាយហូបយាយបានហត់របរបានរស់ បាទ អរគុណណាកូនណាទាំងពីរនាក់ណា បាទបាទអ៊ំ អើយ អូយគាត់កំសត់ណាបងហើយគាត់នៅណាវិញបងខ្ញុំដូចអត់ដែរឃើញសោះ នេះនៅកណ្ដាលភូមិយើងនេះតា អូមិនមិនចាំជូនលុយគាត់ខ្លះឯងបង ចង់ជូនលុយគាត់ហ៎បានអាឲ្យតោនឯងចិត្តល្អចេះមានអីតែចាំបាយហើយចាំទៅបាយហើយយកលុយឲ្យគាត់ភ្លែនមានអីបាក់មកអញ អញ្ចឹងក៏បានដែរបង ទៅរៀបចាំបាយចឹងយើងដាក់បាយដាក់អីហើយឆ្អែតចាំយកលុយទៅឲ្យគាត់បាន50000មានអីអត់បញ្ហា មុនអញថាឲ្យធ្វើឲ្យភ្លាមភ្លាមស៊ីភ្លាមភ្លាមអត់ធ្វើទុកឲ្យស្លក់ភ្នែកឲ្យលីង ដាក់ស្ងោទៅវាស្វិតចឹងហើយ ស្វិតអីស្លក់ភ្នែកហ្នឹងមុនទៅយូរពេកហ្នឹង ដាក់ស្ងោទៅតែឯងហ៊ានដាក់ស្ងោតែឯងខ្ញុំឆ្លក់ដូចគ្នាមកឡើយតា ក៏មកជែកគ្នា ខ្លាំងអីទេនងយកងាប់នេះមកបេះអានេះចេញហោះណែកុំនេះ អូអីបេះស្អី បេះទៅស៊ីអត់វាមានអាណាម័យឡា អញបាយចៃដែរមុនបាយចៃខ្លាញ់មែន ហ្នឹងកងអូបាទបាទណាបាទ អីអ៊ំហូបម្ដងមន់ពីរប្រយ បាទខ្ញុំហូបតែមន់មួយលុះគ្នាមកគាត់តែម្នាក់មួយ បាទមួយ ហើយ យកជើងមួយជើងមួយ ថៃទឹកទឹកផ្សេងកខ្ញុំ បាទជើងមួយ នេះអ៊ំអ៊ំអ៊ំអត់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 ហូបមន់ម្ដងពីរ បាទខ្ញុំហូបតែចឹងរាល់ថ្ងៃ រាល់ថ្ងៃហូបតែចឹង ថ្ងៃមន់ពីរថ្ងៃមន់ពីរកាំងមន់4មួយថ្ងៃ ហើយអត់ក បាទអត់ក អត់ក អ៊ំអ៊ំឯងហូបហូបចឹងបានតែអត់មានកអ៊ំឯងលក់មន់មួយទៅយកលុយទិញកមកមានអីអត់អត់ប្របាក់ទៅសុំគេទេហើយស្ងោតែមន់មួយហូបគ្រប់ហើយពីរនាក់អើ អាលក់មន់ទិញកហ្មង លក់មន់ទិញកមកមិនប្របាក់ដើរសុំគេអី លក់មន់ទិញកបានអីស៊ី បានអីស៊ីហូបមួយពីរនាក់ហូបមួយនឹងបានហើយនេះមកអាន1គីឡូអត់ណាក៏15000 20000អីដែរនេះ1គីឡូឲ្យលក់មកបានទិញក មើលវិញនិយាយ ហូបលក់អត់ឆ្អែតទេមន់មួយហូបអត់ឆ្អែតទេ ចាជាស្អែតទេ តំអ្នកមួយ អូអ៊ំអ៊ំឯងលេងចឹងចប់បាត់ហើយលក់យកមកទិញស្រូវអង្គមកមានអី ទិញស្រូវទៅស្រូវខ្ញុំ1គីឡូណា ស្រូវអញទុកលក់អា ស្រូវទុកលក់ស្រូវរាប់តោន អា មានស្រូវដែរ អូខ្ញុំពេញពេញយ៉ាងរុក មើលវាស្រួល ស្រូវពេញយ៉ាងរុក អីអ៊ំអ៊ំឯងមានស្រូវមិនមិនយកស្រូវទៅកិនជាងកមិននឹងមកអ៊ំកិនជា អ៊ំ ហ៎អឺ នេះលុយថ្លៃស្រូវ2លានអ៊ំ អាគ្រប់អញអត់រាប់ទេណា បាទចឹងសិនអ៊ំ អើអើគ្រប់ហើយគ្រប់ហើយ ទៅណា អរគុណណា អី ឯងមើលខ្វះខាតអីត្រូវការមកទិញទៀតមកយកមកប្រហែលតោនក៏បានដែរ អូអ៊ំឯងធ្វើធ្វើចឹងចប់បាត់ហើយអ៊ំលក់បានលុយមកកណោអត់នេះឲ្យចិត្តដើរសុំកគេហូប អាចាំខ្ញុំប្រើតើខ្ញុំអត់តអង្គតើស្រូវខ្ញុំមានតើ ស្រូវនឹងអឺស្រូវនឹងកិនមកអ៊ំបើបើបើថាខ្ជិលកិនណាលក់យកលុយទិញទិញកបមកបេពីអ្នកប្តីពុនមួយខែហូបអស់ទេមកមកមកបាវមកបេនោះ អូអោណាឡែងទៅទិញស្រូវទិញអីណាណៃទៅកិនណាធ្ងន់តែបានស៊ីគ្មានពេលទេបានកាល ហើយមកអង្គមកមករស់ហ្នឹងពីអ្នកយាយខ្ញុំមួយឆ្នាំស៊ីមិនអស់ផងចាឥឡូវខ្ញុំមើលខ្ញុំទៅផ្ទះអូនឯង4គីឡូ បាទ ហើយមកផ្ទះ4គីឡូហើយមកភូមិយើងប្រហែល100គ្រួសារ អូចង់ដើរដើរសុំគេពេញហ្នឹងទៅ អើមកគ្រួសារតែ4គីឡូអញស៊ីមួយឆ្នាំអស់ផងឥឡូវយើងធ្វើកាន់អីណាមកវេទនា ថៃស្រូវមានពេញពេញរុក ទៅបាញ់រកតើស្រូវមាន អត់កាន់ទេ បាទខ្ញុំអត់តអង្គតើស្រូវមាន ស្រូវនឹងអញទុកលក់ភ្លឺភ្លឺម៉េះ អ៊ំអូអ៊ំអាចថោកទាបបាទ ចុះម៉េចឌីលឯងថោកទាបម៉េច មិនចាំមានរបស់របរនៅពេញផ្ទះហើយខ្ញុំខ្ញុំមិញប្រពន្ធខ្ញុំដល់ថាអាណិតអ៊ំឯងចៅអ៊ំអាណិតអ៊ំណាចង់ឲ្យអ៊ំប្រាក់5ខ្ញុំថាយកលុយមកឲ្យតើនេះយកលុយមកឲ្យ50000តើ លុយខ្ញុំក៏មានដែរលុយខ្ញុំអត់អត់ខ្វះទេលុយ លុយអត់ខ្វះ លុយខ្ញុំមានដែរខ្ញុំអត់តអង្គតើខ្ញុំអត់តអង្គតើ មិននិយាយ ហើយ ខុសទៀតមែន អត់ក៏ចិត្តដើរសុំគេទៅ បាទ អញ តែតែបាត់ខ្ញុំមិនសុំទេខ្ញុំខ្ចីអូនឯងដែរតែអូនឯងថាឲ្យ ខ្ញុំអាណិតឃើញអ៊ំឯងចឹងខ្ញុំអាណិតខ្ញុំប៉ាន់គីឡូអត់កអត់អីហូបអាណិតមនុស្សចាស់យើងក្មេងយើងឲ្យចឹងណាអាណិតហ្នឹងអ៊ំឯងបបោចេះចង់មានជើងខ្ញុំផុកខ្ញុំពីអ្នកប្តីប្រពន្ធមួយថ្ងៃហូបអស់តែភ្លៅមាន់មួយទេណាអ៊ំ អានោះបងពីអូនឯងធ្វើយ៉ាងហើយ ធ្វើចឹងហ៎ស៊ី ឯង ចឹង ធ្វើពីរកស៊ីតាណាចុះ ស៊ីចឹងមិនមានកម្លាំង មិនមានកម្លាំង មិនមានកម្លាំង អូចាប់ហើយចឹងអ៊ំឯងធ្វើច្រឹកចឹង ទោះចរិតឯងយល់យល់ចរិតមិនអញទៅខ្ចីឯងទៅធ្វើឲ្យអញណាឲ្យអញណាមិញអញទៅខ្ចីឯងតើតែឯងឲ្យអញ ខ្ញុំមកមកខុសអានេះឲ្យនេះវិញ អញអត់ផ្ទះឯងមួយក៏មានផ្ទះគេផ្សេងចាំឲ្យអញដែរ អើ ងាប់ហើយ អូម៉ែនិយាយលយចឹងហ្នឹង ជុំ នឹងគេឲ្យទៅថាគេមិនដឹងរឿងបើគេដឹងរឿងអ៊ំឯងចេះគេអត់គ្មានអាណាឲ្យទេយីមែន ជុំមិនឯងនិយាយមិនឯងចង់មើលងាយអញ មិនមើលគេទេ ខ្លាញ់ហ្មងអា មនុស្សមានបបោទៅចិត្តដោសាពះគេយំគេគ្រោះអាហ្នឹងគេហៅបោកបឆោតគេអាហ្នឹងគេហៅ អញមិនបោកទេអញអញទុកខ្ចីគេតាមទៅតើគេឲ្យអញរឿងរបស់គេតើបើឯងលេងឲ្យអញលេងទៅខ្វាយផ្ទះគេមកណោចាំឲ្យអញ តើឥឡូវឯងបាញ់និយាយច្រើននេះ បើស៊ីយ៉ាងហ្នឹងហាណានឹងឲ្យទៀត អញនិយាយស៊ីស៊ីមិនចេញចេញផ្ទះ ពេលមន់ពីរហើយ ចេញផ្ទះឯងនិយាយស៊ីស៊ីមិន អានេះវ៉ៃយូរយូរដៀលមនុស្សចាំង ជុំអញដល់ម៉ោងបាយម៉ោងទឹកអញរងស៊ីឆ្ងាញ់អានេះមកដាក់មកអួលបណ្ដោយដល់ក៏ខ្វល់មួយពេលស៊ី អញអញខ្វល់មកអាណាទេមកដល់ខ្វះផ្ទះវាមួយនោះអត់នេះអាឲ្យអាណែណែទីណែ អញយើ ហើយពូនឹងមីងតាណាមកណា យាយគាត់ចង់ឃើញអូនឯងហ្នឹង នឹងឲ្យមីអូនខ្ញុំចង់ឃើញអូនឯងឲ្យតាជូនមកថាមីអូនឯងមុខមាត់អាម៉េចបានចិត្តល្អម្ល៉េះ នឹងគាត់ទៅសើកូនឯងថាអូយនៅក្មេងចេះធ្វើបុណ្យធ្វើទានមួយមនុស្សចាស់កូនអើយបានបុណ្យណា អូយកូនហើយអរគុណហើយកូនឯងចេះធ្វើបុណ្យនឹងក្មេងអញ្ចឹង មួយអត់អីទេពូសិតតែអ្នកស្រុកអ្នកភូមិយើងឃើញអត់ចេះជួយគ្នាទៅបានចែកម្លែកបន្តិចបន្តួចអីដែរហ្នឹងខ្ញុំអត់ដែរអូ ហ្នឹងហើយ តែឥឡូវវា ឥឡូវអស់ហើយអស់ទៀតហើយ អូ អស់ហើយ អាមុនលឿនមែនពូ ហូបបានមកពេលកូនអើយ អាចុះពូហូបច្រើនណាស់អញ្ចឹង 5គីឡូបបរតែមួយឆ្នាំងហ្នឹងវាយាយគាត់ថាឆ្ងាញ់ ឆ្ងាញ់ខ្ញុំឃ្លាន ហើយចុះកូនចៅពូមីងហ៎ អត់មានទេ មានកូនចៅទេ អត់អីទេចឹងចាំបន្តិចខ្ញុំទៅកើបដាក់ឲ្យចឹងហើយបងម៉ែទៅណា អូថាមកលេងហ្នឹង ចាំបន្តិចចឹងខ្ញុំត្រូវកើបអង្គដាក់ឲ្យពូ ណា ផ្លែ ណា កើបអង្គដាក់ឲ្យគាត់ផ្លែសិន គាត់មិនផ្សេងក ចា មានដឹងតែគាត់អត់មុនឲ្យកគាត់ហ្នឹងមានមានមានដឹងតែគាត់មិនអត់ហ្នឹង តែគាត់មិនមិនទៅគាត់អត់ទៅយើងចាជួយចែកម្លែកគ្នាទៅ ស៊ីធំណាមួយថ្ងៃស៊ីមាន់4ណា ចេះតែ ស្រូវនៅពេញចង្រុកស្រូវ ឯងនិយាយទៅគេនឹងចាក់រួចគេនឹង មានស្អីទេ ហើយយាយអី4 4ហើយ ចាក់រួចគេ4 4ហ្នឹង ហ៎ បាក់បាក់ច្រឡំមនុស្សឯណាគាត់គាត់អត់ទេ ច្រឡំតិចថ្ងៃមុនបងទៅម្រងថាឲ្យគាត់ឲ្យគាត់អាណិតឲ្យគាត់ចង់ឲ្យគាត់ចាយ50000គាត់លក់ស្រូវបានលុយ2លាន ដែរដែរដែរបើឯងឲ្យអញមិនឲ្យអញឯងកុំចេះដើរចាក់រួចគេឯង ប្រាប់នេះតាបងទៅភូតអីមនុស្សបងធ្វើបន់ចងប់ហ្នឹងហ្នឹងតែគាត់ហ្នឹងកុំឃើញគាត់ដើរសុំត្រាក់ត្រាក់មុខរបរ ហែងហែងកុំនិយាយភ្លើហែងហែង មិនគាត់អត់ទេណា តែចេះដឹងមែនហើយចេះដឹងចាក់រួចគេគេ មិនថាអីគេហូបមាន់ម្ដង4 មកពេលមាន់2ម្នាក់មួយហូបចូលគ្នាកើតទេ មែនអីអ៊ំ មានណាខ្ញុំមុខតែ2ដែរចេះចាក់រួចដល់4ឯង មែនហ្នឹងឯងហែង ឯងចេះដឹងមែនមុខរបរអញ ហែង យកគាត់មកមកប្រាប់តើ ហើយចាំមកខូចមុខរបរអញមែនហើយរកស៊ីអីបានរកអញរកស៊ីអីបានរឿងមកអញតើ ហើយចេះដឹងរឿងអញ ហើយចេះដឹងដល់ចៅរកគេទេ ពូឲ្យមិញថ្ងៃខ្ញុំអត់ដែរខ្ញុំខំចែកម្លែងហើយ ខ្ញុំ ហើយ មកប្រាប់នេះ មកកុហកខ្ញុំអញ្ចឹង មកប្រាប់មីអូនថាធ្វើបន់ធ្វើឲ្យចំមនុស្សហ៎កុំធ្វើឲ្យខុសមនុស្សហ៎ នេះអូនអូនឯងកុំនិយាយកុហកខ្ញុំអត់កុហកទេ កុហកមីអូនឯងទេ ខ្ញុំប្រាប់ឲ្យតើថាខ្ញុំអត់កតែខ្ញុំមានដែរស្រូវអីមានដែរលុយមានដែរម្ហូបមានដែរខ្ញុំអត់ទាំងក ឥ តើ ឡូវពូប៉ាបាយ ហើយអត់អង្គហូបមាន់ម្ដងសិតតែពីរ អា ហើយខ្ញុំអត់ទាំងមានមាន់ហូប នៅ ផង ហើយគេត្រូវឥឡូវបែរត្រូវពេញរកមែនទេ អើ អាថៃ ទេហើយមាន់មាន់មួយថ្ងៃមួយពេលហូបពីរមែនទេ អា អើ ហើយចុះស្រូវហ្នឹងពូមិនយកទៅកិនចុះ ហីយកកិនមិនបានលក់ស្រូវតែឯងចេះឯងឯងឲ្យមកឯងកុំដើរចៅរកគេអញប្រាប់ឯងណា មានចាក់រកទេពូចាក់រកហើយនិយាយពីក្រោយអានេះខ្ញុំប្រាប់គេនៅមុខ តែឯង នេះ កុំកុំកុំខូចឯងកុំឲ្យឃើញមុខទៀតឯង ហើយកុំចាក់រកបន្តទៀតអញប្រាប់ឯង ឯងចំណាំកុំឲ្យជួបមុខឯងណា នៅតែម៉ៃដើរសុំខ្ញុំដើរប្រាប់គេពេញភូមិ ឃើញចាស់ ឯងតាមមើលឯងដើរប្រាប់គេឯងមិនត្រូវអញ ឃើញចាស់ខំតាអាណិតដឹងអីគាត់បោកឯងអញ្ចឹងសោះហើយឯងអត់ជាងគាត់ផងអញ្ចឹង អញ្ចឹងមិនថាបងអញ្ចឹងដែរតើមុននឹងបងដឹងនឹងបងឲ្យគាត់ម្ដងពីរដងដែរហើយអត់ដែរដឹងថាផ្ទះគាត់មានអញ្ចឹងទេយកអត់ មិញនឹងប៊ីសណាប្រមោឲ្យគេទៀត បងមិនមែនហាមមិនឲ្យអនឯងធ្វើបន់ទេតែយើងធ្វើបន់ធ្វើឲ្យចំមនុស្សឲ្យចំគោលដៅយើងធ្វើនេះយើងធ្វើខុសខុសគោលដៅហើយធ្វើនេះហ្នឹងអញ្ចឹងមិនថាបងប្អូនចង់សួរបងប្អូនថានៅម្ដុំភូមិផ្ទះបងប្អូនហ្នឹងមានមនុស្សដូចគាត់ចេះទេនេះ